ភីរីកតភ្នំពេញគឺជាទីតាំងស្តុកម៉ាស៊ីនផ្ដាច់បារីគ្រប់ប្រភេទយកលេសពាកតាគេកម្លាំងយកឈាមនឹងវាគ្រប់យ៉ាងយើងធ្វើខ្លួនឯងណែយើងថតបោះយើងឲ្យលុយគេយើងធ្វើភ្លេងអើយើងធ្វើភ្លេងយើងអស់លុយអស់ភ្លើងយើងទៀតហើយវាស្រួលស្រួលគ្រាន់តែកូពីមកផ្លឹបអញ្ចឹងចង់ផ្ដាំតអ្នកកូពីទាំងអស់ថាកុំឲ្យសោះញើសឈាមគេគឺຕົកឲ្យគេយល់ទេគាត់ចៃត្រូវហើយយើងធ្វើអីយើងបង្កើតអីថ្មីខ្លួនឯងយើងអត់មានត្រូវអីទៅយករបស់គេអញ្ចឹងតទៀតទៀតប្រូវៃសូជោHold up, yeah, let me get it started. Bro, say the almond band up at the bad days, right? Hey, yo, yo, hold up, hold up. Bring that beat back real quick, man. Hey, hold up, hold up, hold up. It's my turn, man. Bring the beat back real quick, man. Hey! Nâng mà chung đi, ai à, ngum nụ huynh. Đăng mạch chứ à, chân khuôn thằng áo, khuôn mà đo mà đo mà hao, khuôn là bột áo, khuôn chinh thằng mốt trao trao thật sự bao. Đăng mạch chứ à, chân khuôn thằng áo, khuôn mà đo mà đo là mò, khuôn là bột áo, khuôn chinh thằng mốt trao trao chấp nghề thật sự bao. ភីរីកតភ្នំពេញគឺជាទីតាំងស្តុកម៉ាស៊ីនផ្ដាច់បារីគ្រប់ប្រភេទលោកអ្នកអាចកម្មង់ឲ្យបានបានភ្លាមៗដោយចូលទៅកាន់ page Facebook ភីរីកតភ្នំពេញសម្រាប់បងប្អូនតាមបណ្ដាខេត្តសូមចូលទៅកាន់ account Facebook នេះវិកតឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទ0966662182ព័ត៌មានលម្អិតសូមចូលទៅកាន់ description នៅខាងក្រោយវីដេអូ